សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់ជាទីមេត្រីចា៎ខណៈពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនមានចំណងជើងថាតារាទាំង 3 ឌួងនេះកាលពីក្មេងដែលមានភាពខុសគ្នាដាច់ចា៎មុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិមិត្តសូមជួយ ដារ៉ាទាំង 3ឌួងនេះធ្វើឲ្យអ្នកគ្រប់គ្រងពេញចិត្តយ៉ាងខ្លាំងជាក់ស្ដែងគេតែនិយាយថាបើនៅពីក្មេងមុខមាត់គួរឲ្យស្រឡាញ់ហើយនោះនៅពេលធំឡើងនឹងស្រស់ស្អាតដូចពេលនៅពីតូចយ៉ាងដូចនេះហើយប៉ុន្តែអ្វីដែលធ្វើឲ្យហ្វេនមានការភ្ញាក់ផ្អើលគឺតារាមួយចំនួនបែរជាធំឡើងស្រស់ស្អាតខុសពីពួកគេនៅពីក្មេងតាមរយៈរូបថតដែលពួកគេធ្លាប់បានបង្ហោះនៅក្នុងបណ្ដាញសង្គមនៅក្នុងនោះមុខមាត់របស់តារាទាំង
ចាសស្អាតប្លែកដូចមនុស្សពីរនាក់ផ្សេងទៀតយ៉ាងដូចនេះទេយ៉ាងណាមិញចំពោះការប្រើនេះចាសសំទោសគឺចំពោះការការប្រើនេះមិនមែនមកពីការកែសម្ផស្សនោះទេអាចមកពីការប្រែប្រួលសម្បល់រូបរាងទម្ងន់ហើយនិងទម្រង់មុខក៏ប្រែទៅតាមនឹងផងដែរចាសតារាទាំង 3 ដួងគឺមានតារាចាសកញ្ញាលីឡាកញ្ញាកុសុមានិងអ្នកនាងកុងចាន់ស្រីមុំចាសគឺមុខមាត់របស់ពួកគេទាំង 3 នាក់ខុសប្លែកដាច់កាលនៅពីតូចចាសចាសហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនឹងចាសសូមអរគុណសូមគោរពលា